ស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយអ្នកគ្រូវីដេអូថ្មីមួយទៀតហើយចានៅក្នុងវីដេអូថ្ងៃនេះយើងផងដែរគឺយើងរៀនរាប់លេខពីលេខ21ដល់លេខ30ចាអញ្ចឹងអឺយើងធ្លាប់មានវីដេអូរៀនរាប់លេខពីលេខ1ដល់លេខ20ដែរហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងមានវីដេអូដែលរាប់លេខពី21ដល់លេខ20ដល់លេខ30ចាអញ្ចឹងតោះកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមមើលទាំងអស់គ្នានេះនៅក្នុងតារាងនេះគឺយើងមានចំនួនហើយនឹងពាក្យពាក្យជាភាសាខ្មែរចាអញ្ចឹងតោះយើងរាប់ទាំងអស់គ្នាហើយយើងចំណាំលេខផងថាលេខណាលេខប៉ុន្មានលេខណាលេខប៉ុន្មានអញ្ចឹងណាចានេះយើងមានជាចកឹះដែលជាចំនួនដែលយើងមើលនៅក្នុងរូបហ្នឹងតោះឥឡូវយើងចាប់ដើម21 22 23 24 25 26 27លេខ28លេខ29លេខ30ចាអញ្ចឹងបងប្អូនចំណាំមើលណាលេខប្រហែលទៅសេប្រហែលអញ្ចឹងសេយ៉ាងម៉េចសេលេខប្រហែលសេយ៉ាងម៉េចអញ្ចឹងចាអញ្ចឹងអត់មានអីពិបាកទេគឺគ្រាន់តែមានលេខ2និងលេខ1គឺលេខ21អញ្ចឹងចាយើងចាប់ផ្ដើមរាប់ម្ដងទៀត21 22លេខ23លេខ24 25 26 27 28 29និងលេខ30ចាចឹងគាត់គាត់រៀនរាប់ទៅមកទៅមកឲ្យបានច្រើនដងទៅក្នុងវីដេអូនេះដើម្បីចេះរាប់លេខចាហើយនេះចំណាំលេខចឹងអ្នកគ្រូសម្រាប់ឲ្យម្ដងទៀតលេខ21លេខ22លេខ23លេខ24លេខ25លេខ26លេខ27លេខ28លេខ29លេខ30អញ្ចឹងខ្ទង់20គឺយើងជាប់ហើយមានតែប៉ុណ្្នឹងទេលេខត្រឹមលេខ20ដល់លេខ30ចាចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបជាមួយអ្នកគ្រូនៅវីដេអូថ្មីមួយទៀតអរគុណ bye bye.